ដិតចៅស្រីខ្លាចជាសេដ្ឋីនីក្រោយពីភ្នាក់ខ្លួនធ្វើចំនួនលើអ៊ីបៃសូភាបានចាក់ចេញពីផ្ទះដើរជាមួយក្រុមជនពាលដោយសារតែខ្ជិលរៀនសូត្រដើម្បីមានប្រាក់ស៊ីចាយនាងក៏ចាប់ផ្ដើមមានដៃមានជើងរហូតដល់ថ្ងៃមួយនាងត្រូវនគរបាលចាប់ខ្លួនបន្ទាប់ពីចូលលួចរបស់របរអ្នកដតីបច្ចុប្បន្នសូភាអាម៉ូរូសូជា CEO របស់ Nastigal ដែលជាក្រុមហ៊ុនពាណិជ្ជកម្មមួយដែលមានការរីកចម្រើនលឿនបំផុតនៅអាមេរិកក្រោយពីត្រូវបានចាប់ខ្លួនដោយសារតែអំពើលួចកាលពីឆ្នាំ2003បានចាក់ចេញពីក្រុងអូឡាំភ្យារបស់សហរដ្ឋអាមេរិកទៅកាន់ទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនៅទីនោះនាងធ្វើជាអ្នកត្រួតពិនិត្យលេខកូដរបស់និស្សិតនៅសាលាសិល្បៈមួយមិនយូរប៉ុន្មាននាងក៏សម្រេចចិត្តឈប់ហើយបើកហាងលក់ខោអាវជជុះនៅលើអេបៃមានឈ្មោះថា Nastigal Vintage ក្រោយពីបានអានសៀវភៅណែនាំមួយក្បាលនៅលើផ្សារអនឡាញនេះតូបរបស់សូភាត្រូវបានគេចាប់អារម្មណ៍ជាងគេហើយនាងក៏ទទួលបានជោគជ័យយ៉ាងឆាប់រហ័សប៉ុន្តែជោគជ័យនេះក៏មិនបាននៅយូរដោយសារតែនាងមានចំនួនជាមួយអ្នកលក់ដតីបញ្ហានេះនាំឲ្យសូភាត្រូវបានអ៊ីបៃហាមឃាត់ប្រការខាងលើនេះក៏ជួយឲ្យសូភាសម្រេចចិត្តបើកគេហទំព័ររកស៊ីផ្ទាល់ខ្លួនមួយដែលមានឈ្មោះថា nastigalvitech.com ដែលមានទំនាក់ទំនងជាមួយអតិថិជនតាមរយៈបណ្ដាញសង្គមបច្ចុប្បន្ននេះហាងរបស់នាងមានអ្នកតាមដាននៅទំព័រ Instagram ចំនួនជាង 1.2 លាននាក់និងនៅលើ Facebook ជាច្រើនលាននាក់ផងដែរការជួញដូររបស់សូភាគឺមានលក្ខណៈចម្រុះរវាងផលិតផលចាស់និងផលិតផលថ្មីរវាងទំនិញថ្លៃនិងទំនិញថោកហើយនាងក៏មានបំណងប្រែក្លាយ Nastigal ឲ្យទៅជាកន្លែងមួយដែលបង្កើតបានជារបៀបរស់នៅថ្មីសម្រាប់នារីទាន់សម័យប្រការនេះជួយបង្កើតបាននៅអតិថិជនស្មោះត្រង់ហើយនារីវ័យចាប់ពី20ដល់30ឆ្នាំសុទ្ធតែបានត្រឡប់មកវិញចំណែកទំនិញប្រហែលពាក់កណ្ដាលត្រូវបានលក់ទៅឲ្យអតិថិជនចាស់ក្នុងនោះទំនិញចំនួន 93% អតិថិជនមិនចាំបាច់តថ្លៃអាជីវកម្មរបស់សុភាបច្ចុប្បន្នទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ប៉ុន្តែនាងមិនចង់នៅស្ថិតនៅត្រឹមនេះនោះទេនាងបានរៀបចំគម្រោងដើម្បីបើកហាងលក់រាយមួយនៅចុងឆ្នាំ2014ឆ្នាំនេះសុភាមានអាយុ30ឆ្នាំនិងមានទ្រព្យជាច្រើនលានដុល្លារអាមេរិកសុភាបានឲ្យដឹងថាកំហុសការពាក់ដេតកាលគឺជារឿងសំខាន់ក្នុងការជួយឲ្យនាងបានភ្ញាក់រលឹកនិងកែប្រែ Nastigal ពីហាងតូចមួយនៅលើ eBay ទៅជាក្រុមហ៊ុនធំដែលមានបុគ្គលិក350នាក់ Nastigal មានប្រាក់ចំណូល100លានដុល្លារអាមេរិកដោយសារមានអតិថិជនរាប់លាននាក់មកពីជុំវិញពិភពលោក